na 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 ឃើញស្រីស្រីលូលអប្រណិតខ្ញុំមានចិត្តចង់កើតជារុយមានដោះស្លាបដោយសត្វទីទុយហងហាស់ទុយដោយស្ទាំងឆាបត្រីរុយខ្ញុំនេះណេះជារុយក្បាលខៀវដើរកែគៀវទុំតែស្រីស្រីទុំលើផ្ទោទុំក្នុងទុំដៃទុំអីអីគ្មានសោះចន់លោកព្រមមកខ្ញុំពីស្រាស្រាខ្ញុំយកក្បាលត្រដងក្បាលពងស្រីស្រីស្រីស្រាស្រោណខ្ញុំខំចុះគៀមក៏គ្មានសល់ណាកាជារុយណាសំណាងគូលដែរមិនបាច់ញ៉ែដាឆែតាមទំនល់ពេលអាសន្នអាសន្នមកដល់ខ្ញុំត្រសោចូលក្នុងព្រៃបាក់ក្នុងព្រៃបាត់